តែយកយកយកមិញអត់គ្រាន់អើយាយយាយយាយអើយាយអូយាយអើឃើញខ្ញុំអត់បានរិះនេះរិះទុកលាក់ថ្មិញខ្ទេចអូបងខ្ញុំម៉ែយូរហើយតែថាចង់បានប្តីលើកបាននៅថាចង់បានប្តីលើកបាននៅអត់ទេយ៉ាឬថ្ងៃមុនតាទេមកខ្ញុំថាអូនអើយខែពេលខែប្រាំងនឹងតិចណាស់ខែប្រាំងទៅតិចថ្ងៃនេះអត់សូវស្រួលក្នុងសុខភាពណាយាយហ្នឹងហើយម្សិលមិញអត់ស្រួលខ្លួនខំតែជិះទៅហាងម៉ូតូឲ្យគេពិនិត្យមើលគេថាខូចពីស្តុងអត់អស់ចិត្តឆ្លៀតទៅជាងទូរស័ព្ទឲ្យគេឆែកមើលថាឆេះអ៊ីសេអន់ពេកដល់ពេលអត់អស់ចិត្តទៀតទៅដល់ផ្ទះពេទ្យពេទ្យថាអានាងឯងនឹងលើសជាតិស្ករបាទលើសជាតិស្ករកាពះពោះវៀនអាលៀកកំពង់កផ្លូវដង្ហើមអត់អស់ចិត្តទៀតទៅកន្លែងជាងទូទស្សន៍ញ៉ែគេថាខ្វះជាតិស្រីឥឡូវឥឡូវនឹងមានតែរោមួយរត់ដល់ជាតិស្រីមួយបានគាត់ថាបាទឲ្យតែបានជាតិស្រីជាទាំងអស់ឥឡូវពងខ្វះរោមើលម៉ែប្រូណាទៅឯថ្ងៃនេះក៏អរគុណណាស់លោកមេបាទៀតណាបាទអរគុណណាស់បាទមកការទាំងម៉ែឥឡូវការដល់កូនណាហ្នឹងហើយតិចទៀតបើមានការចៅមួយទៀតព្រីឲ្យទៅមកបាទមានទេបើមានទេអូអត់ទាន់ទេបើការចៅស្អែកហ្នឹងព្រីឲ្យមកជិលយកលុយយកកាក់ឯងខ្ញុំថ្ងៃនេះចឹងបាទថាបានជួបជុំបងប្អូនពុកម៉ែនិយាយទេបាទបងខាងក្បាលគៀយទៀតណាអូមានផ្ទៃពោះទៀតលោកអើយហើយប្រហែលខែហើយបងប្រហែលខែហើយ8ខែលោកអើយចុយប៉ះទៅដុំដុំហើយមានដាក់ឈ្មោះដាក់អីកូនហើយទេទៀតមានឲ្យគេឆែកឲ្យគេឆែកអ៊ីកូមើលទេទៀតឆែកហើយឆែកឲ្យកូនប្រហែលមិនមែនកូនតិចទេនេះកូនកូនប្រហែលដែរបង 3ហើយ 3ហើយប្រុសប្រហែលស្រីប្រហែលបងប្រុស2ស្រី1អូដាក់ឈ្មោះគ្នាហើយណាបងអូឈ្មោះអីណាបងអាប្រុសឈ្មោះអីអាពីរហ្នឹងឈ្មោះប្រំប្រៃអូអាប្រំប្រៃមួយទី2បងទី2ទី2ឈ្មោះអាសង្ហាអូអាប្រំប្រៃអាសង្ហាអាប្រំប្រៃសង្ស័យអាកេមស្បឺតតំណងអាសង្ហាហ្នឹងតំណងខ្លាខ្មៅអាបេសេចុះទី3ទៀតត្រាកនអូមកត្រាកននេះទៀតត្រូវទាំងអស់ចាំមើលតាំងពីភេសជ្ជៈតាំងពីស្រាបៀត្រូវទាំងអស់អូត្រាកននៅខាងនេះវិញទៅណាបាទអូខាងនេះបងស្រីជំរាបសួរបាទចឹងថ្ងៃនេះកាកូនបងស្រីបងប្រុសថាលេងឲ្យអស់ដៃអាម៉េចអើយជិះម៉ូតូមិនប៊ីបងអញទៅទេឯងអត់ដឹងហើយឃើញដូចគ្នា3នាក់មិញអឺនិយាយចុះអាណាគប់ចង់ពងហើយគាត់មើលមេឃខាងនោះលើកអើយភ្លឺត្រចះត្រចង់ល្អណាស់ធ្វើឲ្យខ្ញុំនឹកចង់មានគូក្រងនឹងគេអូគាត់ទៅរកគូក្រងមួយសិននៅខាងណាណោអូនៅខាងណាអូល្អម្ល៉េះអូអ្នកនាងអ្នកនាងអាអ្នកនាងហើយអ្វីក៏អ្នកនាងមិនតបបន្តរកខ្ញុំតើអ្នកនាងមានគូសកលឬនៅអ្នកនាងហ្មៃមានគូសកលនៅអញបងសួរតាមត្រង់អូនមានគូសកលណាអូនអើយស្អុយមាត់ហ្នឹងបែអូដោះថ្មិញរាល់ថ្ងៃទៅអត់មួយអាទិត្យហ្នឹងហើយហើយឈ្មោះអីដែរបើសេណេតអាណេតអាណេតឲ្យឈ្មោះប៉ោហើយមកវិញទេអូខ្ញុំច្រឡំនៅមួយឈ្មោះណេតចឹងដែរឲ្យគាត់ឈ្មោះប៉ោបាទដល់ពេលនេះគេហៅប៉ោណេតប៉ោណេតតែអូនឈ្មោះវិញទេអី អូ តាមទ្រូង ចាទៅណា មកហ្នឹង មករកអី មកការគេហ្នឹង មកការគេ បាទ ហើយចុះផាត់មុខផាត់មាត់អីជាងណាក៏ផាត់ចម្លែកម៉េច ជាងមួយនោះ ជាងណា ជាងស៊ីម3 ជាងស៊ីម3 បាទ ជាងឯណាតែស៊ីម3ដល់3 4នោះ គាត់ប្រើទូរស័ព្ទ2 អូប្រើទូរស័ព្ទ គណៈស៊ីម 2ហើយផាត់មុខឲ្យបងឯង 3បាទ ហើយមករកអីផង រានចំបុរាណសម័យចំសម័យ អញ្ចឹងហើយបងឯងមករកអី មករកនឹងថាមកជួបសង្សារ ជឿមសង្សារ បាទ ហើយសង្សារបងឯងឈ្មោះអី បាទសង្សារខ្ញុំនឹងវាឈ្មោះអី ងាប់ហើយបើមកជួបសង្សារនិយាយសង្សារវាអញ្ចឹង ចាប់ជួបមុខចាំហៅអូន ជួបមុខហៅអូន ហ្នឹងហើយឥឡូវតែវាឈ្មោះអី ហើយចាំបើសិនជួបមុខហៅហៅអញ្ចឹងទៀតមិនណាច់ស្រឡាញ់បងឯង អូយើងគេចេះកាន អញ្ចឹង អូនមានសង្សារហ្នឹង ខ្ញុំមិនថាមកជួបសង្សារនៅនឹងដែរនេះ ដូចគ្នាម្លេះ ចា តិចហ្នឹងហ่ะអូនឯងហ្នឹងតែរូបរូបដូចអរគុណកញ្ញា ហ៎ កាលផ្ញើតាមទូរស័ព្ទតែអញ្ជើញប៉ុន្តែខ្ញុំឃើញរូបដូចអរគុណកញ្ញា តែទូរស័ព្ទអិនចិន7ណាមានរូបផ្ញើនោះ អូអត់ទេអត់ផងច្រឡំ ហើយបងឯងឈ្មោះបពែហ្នឹងមែន ខ្ញុំមកពេលនេះហ្នឹង ពែមៀង បាទ អូយចាំឯងមើលស្គាល់ខ្ញុំមិនអញ្ចឹង អូនក៏អត់មែន អើ អូលោកអើយគូព្រេង បងអូយបងឯងស្អប់អាចពេកដឹងតែអោបច្បាតហ្មងណា ដៃមកអត់ប្តីប្តី អត់មកទេ អូធ្វើអត់មក ចៅអូយលេងសាច់អីខាត់ជួបបងឯងយូរនេះ ថាជួបយូរអីស្អាតណាស់ ចា ឥឡូវបងក៏មិនធម្មតាដែរ អញ្ចឹង បងធ្វើការផ្នែក ផ្នែកអីបង រោងចក្រ រោងចក្រឲ្យខាងអី ខាងរើសមនុស្សរើសទាំងថ្ងៃរើសទាំងយប់ អូរឿងមនុស្សទាំងថ្ងៃទាំងយប់ បាទស្ត្រីចាប់ពីអាយុ5ឆ្នាំឡើងទៅ ហើយយកធ្វើអី យកទាំងអស់ ចា យកឲ្យទៅ 5ឆ្នាំ បាទ 5ឆ្នាំយកធ្វើអីគេ ឲ្យចូលសាលាមត្តេយ្យ អូចូលសាលាមតី ហ្នឹងហើយចាប់ពី8 10ឆ្នាំឡើង ចា យកធ្វើការរោងចក្រ អូ បើយកបើធ្វើតេស្តថ្ងៃចូលថ្ងៃធ្វើតេស្តយប់ចូលយប់ អូមានអាយុមានអាថ្ងៃទៀតបងហ៎ អត់ហ្នឹងហើយមានយប់មានថ្ងៃ ចា បាទហើយមានប្រម៉ូសិនពិសេសទៀត ប្រម៉ូសិនមិនទៅបង ក្មេងៗត្រីត្រីអាយុ6 7 8 10 ចា បើធ្វើការហើយមានប្រាក់រង្វាន់ ប្រាក់រង្វាន់ ហ្នឹងហើយ ហើយបានប៉ុន្មាន ប្រាក់រង្វាន់បានដូចជា500ខ្មែរ អូយខ្ជិលហ៎500ខ្មែរអូ បាទចាស់ចាស់បានរង្វាន់ច្រើន ឥឡូវចេះខានជួបបងឯងយូរចង់ឲ្យបងឯងច្រៀងមួយបទឲ្យស្ដាប់ ខ្ញុំហ่ะ ចា ខ្ញុំឥឡូវដូចចង់ភ្លេចដែរបទចម្រៀងតែបើបានជួបគ្នាខ្ញុំច្រៀងឲ្យមួយបទឲ្យស្ដាប់ ចឹងច្រៀងអាបទអីគេអាកុកហាកាត់ក្រុងហ៎បង អត់ខាងក្រៅ បទនឹងប្រុសណាស់បងអើយចុះបងឯងច្រៀងត្រាប់យើងទៅមើលគោមួយគ្នានោះ អូការឃើញឯងបងបើទីទៅឡើងបែរនេះឯង ហើយអា7អូយ ដល់នោះមកឃើញតែបុកច្រាំងខ្លួនឯង តាលើបងឯងច្រៀងមួយបទទៅ នេះមកបទ អ្នកលេងចេញក្បាលតិចមក ថ្ងៃនេះហែងសូមចាំពេលទូដល់ពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតទៀតណាហ្នឹងហើយវាអត់ស្រួលក្នុងសុខភាពសុខភាពអត់ស្រួលបាទចឹងណាភ្លេងដាក់មកបត់ចឹង អ្នកលេងចេញក្បាលបន្តិចមកបានហើយរំដែរបងណង រំ ចា៎ កុកគេរំចេះកុកហើយតែកុំយកជាពីមបាញ់កុកហ៎អេបទនេះដែរសូមផ្ញើជូនកុកទាំងអស់កុកហា អីចាំបងឯងស្រែកអីស្រែកម៉េច បងស្រែកព្រឺច្បល់គេថាលៀកពងកអូន ហ៎ លៀកពងកស្រែកមកព្រឺច្បល់ជ្រុង អាលៀកកំពងក ហ្នឹងហើយច្រៀង បើស្រែកតែមកហ្មងទៅ ឥឡូវដាក់បទធម្មតា បាត់អី បទបងអើយអើយបងសំបងថើបអូនមួយខ្សើ បងអើយបង ច្រៀងមកក្មួយខ្ញុំគាត់នៅគាត់គាត់សំណូមពរឲ្យច្រៀង អញ្ចឹង បាទតែគាត់ច្រៀងទៅវាក៏ងួ កងួ ច្រៀងអត់កើតក៏ងួ អត់កើតហ្មងហ៎ បាទ ឥឡូវសាកមើលបន្តិចមើលសាកមើលមកឃ្លៀមើល រៀងបទហ្នឹងណា ចា អានេះវារៀងធូរជាង ចា តែកុំប្រកាន់ណា កងួបងណា បាទចាហឺហឺហឺបងអើយអើយបងសូមអងថាមអូនមួយដើន អា បងអើយអើយបងសូមអងថាមអូនតាមដិតហ្នឹងហើយ អីថាតាមណា ថាតាមចិត្ត អូតាមចិត្ត អើ ហើយចាំឯងថាតាមចិត្តមក តែគ្នាក៏ងួ អូចា បងអើយអើយមកសូមបងថាអូនមួយដឺបងអើយអើយមកសូមបងថាអូនតាមដិតមានតែបងមួយដែលអូនប្រកួតអ៊ីមិនបងមកដាងប្រានយ៉ាងក្តិនណាត់ ចាស់ងាប់បាត់លើហ្នឹងគាត់បាយច្បាស់មកកន្លែងមកកន្លែងចង់ឆ្ងល់ ប្រកួតទាំងប្រានទាំងចិត្ត បាត់នឹងនេះណាជាងអញ្ចឹងជាងប្រុសសឹងអីថាបងអើយអើយបងសុំបងថាអូនមួយសើ មែនទេ បងអើយអើយបងសុំបងថាអូនតាមចិត្ត អើមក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  ទៅណា តុបទឹក ទៅទៅអី ទៅថាតាមចិត្តហ៎ ឈួតទេ បាត់នេះមួយទៀតអូន បាត់អី ខ្ញុំដើរមួយចិនចិនគេចង់ច្រៀងបាត់រំវងយើងហ៎ ចា គាត់មកម្ដងស៊ុបគាត់ចុះមកអញ្ចឹងណាបនភុំគាត់ចង់ច្រៀងគេថាអូអ្នកភ្លេងដាក់បាត់ស្អែមខៀវខ្ចី អូស្រែងយើងខ្ចី ហ្នឹងហើយ ចាប្រុស ចិនច្រៀងចិនក៏ចេះច្រៀង ចេះច្រៀងដែរ គាត់ច្រៀងខ្មែរតិចតិច អូមើលទៅច្រៀងមើល អត់តែភ្លេងចាប់ដើមបាច់ហ្មងអើគាត់ចាប់ដើមរាំហ្នឹង ចា ចៃអែមខៀវខ្ចីដល់ជាលៃឈ្មោះវៃប្រលឹងខែមសួរចង់ឡើងចង់ស៊ីគាត់ជាគូវិស្នាតាអែតពូខួចណែពួ ស្អីខួច ថ្ពាល់ខួច អូថ្ពាល់ខួចអី អើចិនវាច្រៀងអត់ច្បាស់តាអែតពូខួចណែលួចចោលកន្ទុយនេត្រាបាញ់ពីលួញស្នេហាចំអរាខេមយើ អូយប្រុសហ៎ រំព្រាតទាំងអស់ ចា បាទពេញឆាក អញ្ចឹងមកគេថាមនុស្សយើងណាបង ហ្នឹងហើយ ចេះល្មមល្មមមិនស្មើទេ យ៉ាងម៉េចអូន ល្ងងល្ងងហ្នឹងមើលទៅយើងយើងឃើញយើងលេងតែមួយផ្លែគេគេចេះដឹងឯង ហ្នឹងហើយអាថ្ងៃមុនចេះទៀតអ្នកអត់និយាយច្បាស់អញ្ចឹងណាអូន ចា មានប្រពន្ធប្តីអូនឯងឃើញកាយមុននេះទៅកាហ៎ អូ មកជនជាតិអាឡម៉ង់ហ្នឹង អាឡម៉ង់បង ហ្នឹងហើយប៉ុន្តែអាកន្លែងខ្ញុំឃើញហ្នឹងមិនមែនហ្នឹងទេ ចា គាត់អន់ពួកអង់គ្លេស ចាបង ហើយយកយកប្រពន្ធខ្មែរ ហ្នឹងហើយ ដល់ប្រពន្ធអត់សូវចេះនិយាយថាប្តីមិនមក ចា ដល់ពេលគេពាក់អាជៀនទៅដល់ពេលប្រពន្ធឱកាសហើយអីហើយលាងចានដាំបាយអូនណាលាងចានទៅវាជ្រុះចូលអាក្នុងចានប្រគល់បាត់ ចា ដល់ពេលជ្រុះបាត់អស់មកអូនហើយដឹងតែប្រាប់ប្តីថាម៉េច ប្រាប់ថាម៉េចបង អត់ចេះនិយាយណាអូនអូបងគាត់ទៅដល់មកកេះប្តីបាច់ពេលព្រឹកហ្នឹងពេលព្រឹកពេលព្រឹកកេះប្តីបាច់ថាបាត់អញ្ជៀននោះយើងនិយាយវាអត់លឺយើងធ្វើកាយវិការអើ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  ហើយ អាប្តីជនជាតិគេនោះក៏ស្ដាប់អត់បានដែរ អឺ មិនដឹងថាបានជាតិណា ហ្នឹងហើយបង បានថាពីយប់អត់គ្រប់ហ៎ដឹកដៃបាច់ទៅពូបន្ទប់ទឹកមួយអត់បន្ទប់មួយបាត់តាមបានទុះហើយអីហើយមកទៀតដល់ពេលមកទៀតយ៉ាងទៀតហ៎ប្រាប់ប្តីខ្លាចប្តីខឹងបាត់ជាតិមកដល់ទៀតហ៎អឺអឺអឺដឹកទៅមួយទៀត ចាបង ដឹកមួយទៀតតែមកដល់លើក្រោយអើយដឹងយល់នឹកប្រាប់ប្តីថាម៉េចថាបាត់ជាតិនេះលេខធ្វើចេះហ៎ដាក់ចេះវិញចេះអើអើណែប្រាប់ប្តីថាបាត់ជាតិចឹងណាអាប្តីហ្នឹងមកអើយ no ស្រីខ្មែរខ្លាំងហ៎អាគ្នាស្ដាប់បានណា ចាគ្នាស្ដាប់វាអត់បាន ហ្នឹងហើយ ចាបងអូបងឯងលេងសៃលេងសាច់បងឯងភ្លេចសំណងមើលកូនកន្លះកូនក្បោះឯងឃើញទេ អូខាងនេះអូន ស្អាតណាស់បង អើយល្អណាស់ ចា កូនប្លោះខ្ញុំល្អណាស់កូនក៏មុតក៏ស្រាប់កូនប្លោះក៏សង្ហា ហ្នឹងហើយបង អូនឯងឃើញទេកូនក៏មុំជាបញ្ញពិតកល្យាណីស្រីលំអគ្រប់លក្ខដល់5ប្រការ ល្អឲ្យខ្លះទៅបង ទី1ល្អថ្មិញអូនសុំមើលថ្មិញអូនណាឃើញទេហើយនាងចេះឲ្យខ្ញុំ3តង់ទៀត អមខ្ញុំ3តង់ ឲ្យខ្ញុំតង់ទី1 តង់ទី1 តង់ទី1ឲ្យខ្ញុំទទួលភ្ញៀវកិត្តិយសឲ្យខ្ញុំមួយមើលអូនអាឲ្យខ្ញុំតង់ទី2ឲ្យខ្ញុំដាក់ប្តីមើលខ្ញុំដាក់ប្តីហីឲ្យខ្ញុំតង់ទី3ឲ្យខ្ញុំដាក់ដុល្លារ អូខ្ញុំដាក់ដុល្ មើល លារ ខ្ញុំដាក់ដុល្លារទៅមើលទីឃើញឲ្យខ្ញុំដាក់ដុល្លារវាខ្លាំងជាងហើយជាពិសេសណាល្អទី1គឺល្អថ្មិញនាងសដូចភ្លុកទី2ល្អមុខមុខរលោងក្រៃអូនណា ហ្នឹងហើយបង ទី3ល្អសក់គ្រប់សរសៃវិស័យបីដូចស្លាប់ភមរា ចា ទី4ល្អដំណើរអូនហើយទូដើររង្គើមិនសពទាំងកាយា ហ្នឹងហើយ ទី5ល្អវិវឌ្ឍនាការទោះច្រើនវស្សាក៏អត់ចាស់អត់ចាស់ទេ អញ្ចឹងអត់ចាស់ទេ 10ឆ្នាំទៀតក៏នៅប៉ុណ្ណឹង 5ឆ្នាំ ទៀត 20ឆ្នាំទៀតក៏នៅតែប៉ុណ្ណឹង 30ឆ្នាំ ក៏នៅតែប៉ុណ្ណឹងអូនណា បងអីបងខ្ញុំជឿទេ អត់ជឿវិញគេថតហើយនៅមុខ អូ រោង អាគេថតហើយ ឥឡូវចេះអត់ណាយ៉ាងពេលវេលាវាមានកំណត់បាត់ដល់ល្មមទៀតណាហើយអូនឯងស្គាល់បងទេហី អញ្ចឹងបងនៅណា បងជាប្រឡងតង់នៃទេវតាអូនណា អូអញ្ចឹងបងឯងប្រឡងតឹងទេវតាហ្នឹងទេ ប៉ិនប្រកាសហើយបើចេះមុននឹងនាំយកនៅកំបិតកៅកែកត្រៃមានទៅបងសុំកាឡាអូនណាព្រោះថាបើយើងទៅ